بسم الله الرحمن الرحيم. الحمد لله رب العالمين، والعاقبة للمتقين، ولا عدوان إلا على الظالمين. السلام عليكم ورحمة الله وبركاته. الحمد لله. យើងចូលដល់ហាឌីសទី353តទៅទៀតនៅក្នុងគីតាបនេះ عن ابن عمر رضي الله عنهما أن النبي صلى الله عليه وسلم قال أراني في المنام أتسوك بسواك فجاءني رجلان أحدهما أكبر من الآخر فناولت السواك كالأصغر فقيل لي كبر فدفعته إلى الأكبر منهما رواه مسلم ចាំយើងមើលនៅក្នុងហាឌីសនេះតើនប៊ី sallallahu alaihi wasallam បានបង្រៀនយើងអ្វីខ្លះអំពី Ibn Umar radiyallahu anhuma ជាការពិតណាស់នប៊ី sallallahu alaihi wasallam មានប្រសាសន៍ថា Arani fil manam atasawwaku bi siwak ខ្ញុំយល់សុបិនឃើញថាខ្ញុំដុសឈើសិគីព្រោះនប៊ីសំគាត់និយាយនេះគឺគាត់ប្រាប់ថាគាត់យល់សពឃើញថាគាត់កំពុងតដុសដោយឈើសូគីឈើសូគីនេះគឺជាឈើប្រភេទមួយយ៉ាងនៅក្នុងបលកអារ៉ាប់ណាដែលយកមកសម្អាតធ្មេញដែលនាវីសល្លឡោះវ៉ៃស្លាមក៏ថាបានដោះនៅក្នុងសម័យរបស់គាត់អញ្ចឹងឈើសីវ៉ាកហើយឈើសូគីនេះគឺដោះសម្អាតធ្មេញនាវីស្លាមក៏យល់សពឃើញថាគាត់កំពុងតែដោះឈើសីវ៉ាកក្នុងឈើសូគីហ្នឹងហ្វាយើអានីរ៉ូជូលានាវីប្រាប់ថាស្រាប់តែមានបរិះពីរអ្នកមកជួបខ្ញុំហើយនាវីកំពុងតែដោះឈើសូគីអាហាឌូហ៊ូម៉ាអកបរមីនអលអាខរម្នាក់ក្នុងចំណោមអ្នកទាំងពីរគឺគាត់បងជាងមានថាមានម្នាក់អាយុតិចជាងឯម្នាក់ទៀតអាយុច្រើនជាងយ៉ាងអញ្ចឹងទាំងពីរអ្នកហ្នឹងមកជួបនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំហ្វាណាវ៉ាឡាទូស៊ីវ៉ាកលអសហរពេលនោះខ្ញុំបានឲ្យឈើស៊ីវ៉ាហ្នឹងទៅម្នាក់ដែលក្មេងជាងណាពូនប៊ីចង់ឲ្យទៅដល់ក្មេងប៉ុន្តែនប៊ីអត់តាន់ឲ្យទេនេះនប៊ីក៏ចង់ឲ្យទៅអ្នកដែលមានអាយុតិចជាងហ្វាកីលលីស្រាប់តែគេបាននិយាយមកកាន់ខ្ញុំថានេះនប៊ី5ទេណាកាប៊ីរចូលអ្នកផ្ដាល់ឲ្យអ្នកមានអាយុច្រើនជាងទៅអ្នកដែលមានអាយុបងជាងផ្ដាល់ឲ្យនឹងទៅនប៊ីចង់ឲ្យម្នាក់ដែលក្មេងប៉ុន្តែគេប្រាប់អញ្ចឹងក៏នប៊ីសលសាំផ្ដាល់ឲ្យណាចាំមើលតទៅទៀតហ្វាដាហ្វាអទូអ៊ីលលអសអ៊ីលលអកបរមីនហូម៉ាខ្ញុំក៏ផ្ដាល់ឲ្យអ្នកដែលមានអាយុច្រើនជាងយ៉ាងចឹងនៅក្នុងហាឌីសនេះនប៊ីសលឡោះអាឡៃហ៊ីវសាឡាមបង្ហាញប្រាប់យើងថាប្រសិនបើមានមនុស្សដែលមានក្មេងឬក៏មានចាស់យើងត្រូវដាល់ឲ្យផ្ដាល់ឲ្យមនុស្សចាស់ជាងយើងផ្ដាល់ឲ្យអ្នកណាដែលមានអាយុបងជាងណាយើងអត់ត្រូវផ្ដាល់ឲ្យអ្នកណាដែលជាក្មេងជាងនោះទេពុទ្ធសាសនាណាប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសឡាំទៅផ្ដាល់ឲ្យខាងស្ដាំមុនខាងស្ដាំហើយមកខាងឆ្វេងប្រសិនបើខាងឆ្វេងខាងស្ដាំនេះមានក្មេងហើយខាងឆ្វេងមានមនុស្សចាស់ឬក៏អ្នកដែលចេះដឹងអ្នកបងជាងអញ្ចឹងសុណះណាប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសឡាំក៏ត្រូវសុំអ៊ីឌិនពីអ្នកដែលមានអាយុក្មេងជាងនៅខាងស្ដាំនេះព្រោះសុណះណាប៊ីធ្វើខាងស្ដាំមុនផ្ដាល់ឲ្យខាងស្ដាំមុនហើយដល់ពេលណាប៊ីចង់ឲ្យមនុស្សចាស់ជាងដូចក្នុងហាឌីសមួយណាអញ្ចឹងណាប៊ីសល្លឡោះក៏សុំអនុញ្ញាតពីអ៊ីបនុអាបាសណាសុំអនុញ្ញាតពីអ៊ីបនុអាបាសដែលស្ដេចអ៊ីបនុអាបាសក្មេងជាងអប៊ូបកររ៉ាប៊ូបកររ៉ាខាងឆ្វេងដៃនប៊ីតើអប៊ូបកររ៉ាកាត់ចាស់ជាងកាត់ធំជាងដោយពេលអញ្ចឹងនប៊ីសុំអនុញ្ញាតពីក្មេងនេះដើម្បីផ្ដល់ឲ្យមនុស្សចាស់មុនតែអ្នកដែលមានអាយុក្មេងជាងឯនេះគាត់មិនអនុញ្ញាតឲ្យទេអញ្ចឹងនប៊ីសល្លឡោះអាលៃហ៊ីវ៉ាសឡាំក៏ផ្ដល់ឲ្យក្មេងនេះមុនទៅយ៉ាអញ្ចឹងប្រសិនបើ
នៅចម្រុះគ្នាមានក្មេងផងមានមនុស្សចាស់ផងអញ្ចឹងយើងផ្ដល់ឲ្យមនុស្សចាស់មុនណាបើទោះបីជាយើងផ្ដល់ចំណីអាហារក៏ដោយយើងផ្ដល់ទឹកក៏ដោយយើងផ្ដល់អ្វីៗក៏ដោយយើងផ្ដល់ឲ្យមនុស្សចាស់មុនយើងមិនត្រូវផ្ដល់ឲ្យក្មេងទេណាអញ្ចឹងសុណាហ៍នប៊ីសុលឡាហ៍សាឡាមគឺផ្ដល់ឲ្យមនុស្សចាស់យើងមើលកន្លែងនេះណានប៊ីសុលឡាហ៍សាឡាមចង់ឲ្យក្មេងក្នុងចំណោមអ្នកទាំងពីរមកជួបគាត់ក្នុងយុសបហ្នឹងណាប៊ីចង់ឲ្យអ្នកដែលមានអាយុក្មេងជាងប៉ុន្តែគេប្រាប់គាត់ថាត្រូវឲ្យមនុស្សចាស់ក៏នប៊ីសាឡាមឲ្យអ្នកដែលមានអាយុច្រើនហ្នឹងមុនក្មេងទៅវិញយ៉ានេះបង្ហាញថាសិលធម៌ល្អក្នុងការផ្ដល់ឲ្យអ្នកដទៃនៅពេលណាមានក្មេងឬក៏មានមនុស្សចាស់លោកក្រុមនេះតែផ្ដល់ឲ្យមនុស្សចាស់មុនព្រោះតាមពិតសុណាហ៍នប៊ីសុលឡាហ៍អាឡៃហ៊ីវ៉ាសាឡាមជាបង្រៀនយើងគ្រប់បែបយ៉ាងទាំងអស់ពួកការលើកមុន Nabi sallallahu alaihi wasallam បង្រៀនពីសិលធម៌ក្នុងការនិយាយស្តីណាទុកឱកាសឲ្យមនុស្សចាស់គាត់និយាយមុនណាឲ្យអ្នកដែលមានអាយុបងជាងនិយាយមុនក្មេងណាអញ្ចឹងក្មេងមិនត្រូវនិយាយមុនមនុស្សចាស់ទេប្រសិនបើមានមនុស្សចាស់ឬក៏មានអ្នកធំអីចឹងទៅគឺគាត់និយាយអះតិរមឲ្យតម្លៃគាត់អញ្ចឹងនៅក្នុងកន្លែងនេះនៅវិស្រាមក៏គាត់ចង់បង្រៀនយើងដែរថាពេលណាដែលយើងឲ្យគឺយើងឲ្យអ្នកណាដែលមានអាយុបងជាងមុនណាឲ្យអ្នកណាដែលមានអាយុចាស់ជាងអានឹងគឺជាសិលធម៌ក្នុងការឲ្យទៅកាន់អ្នកដទៃនឹងហើយដែលនៅវិសាឡឡោះអាឡៃសាមបានធ្វើនៅកន្លែងនេះនោះគឺជាការឲ្យតម្លៃគាត់លើកតម្កើងមនុស្សចាស់លើកតម្កើងអ្នកដែលមានអាយុច្រើនជាងក្មេង هذا وصلى الله على نبينا محمد وعلى آله وصحبه وسلام عليكم ورحمة الله وبركاته